លោកលោកស្រីប្រិយមិត្តកំពុងស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរកម្មវិធីរបស់យើងខ្ញុំមានបេតិកសោមនស្សយ៉ាងខ្លាំងដោយលោកអ្នកបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់កម្មវិធីរបស់យើងខ្ញុំកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរផ្ដល់សារៈប្រយោជន៍ដល់លោកអ្នកឲ្យស្គាល់ព្រះអង្គម្ចាស់និងលូតលាស់ខាងសេចក្តីជំនឿរហូតលោកអ្នកអាចបង្កើតផលផ្លែជាប់លាប់ថ្វាយព្រះអង្គម្ចាស់បានចា៎អរលោកលោកស្រីនិងបងប្អូនសួនភ្ងាជាទីស្រឡាញ់ក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទរយៈពេលកន្លងទៅយើងខ្ញុំជឿជាក់ថាលោកអ្នកពិតជាបានជួបប្រទះជាមួយនឹងសេចក្តីពិតផ្សេងៗដែលមានបង្កប់ទុកនៅក្នុងព្រះបន្ទូលព្រះជាម្ចាស់ជាមិនខាននេះខ្ញុំសូមអញ្ជើញលោកអ្នកពិចារណាព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាមួយគ្នាជាបន្តទៀតលើកមុនយើងបានឃើញព្រឹត្តិការណ៍ដែលព្រះយេស៊ូវបានចំអែតអាហារដល់មនុស្ស 5,000 នាក់នៅក្នុងជំពូកនេះយើងឃើញព្រះអង្គចំអែតអាហារដល់មនុស្ស 4,000 នាក់ទៀតតើព្រឹត្តិការណ៍ទាំងពីរនេះដោយឡែកពីគ្នាឬក៏ជាព្រឹត្តិការណ៍តែមួយទេម្យ៉ាងទៀតកំពុងដែលទ្រង់បង្រៀនពីនគរឋានសួគ៌ទ្រង់ឆ្លៀតរំលឹកដល់ពួកសិស្សទ្រង់ថាបន្តិចទៀតទ្រង់នឹងត្រូវសុគតដោយគេយកទ្រង់ទៅឆ្កាងប៉ុន្តែ3ថ្ងៃក្រោយមកទ្រង់រស់ឡើងវិញហើយអ្វីបានជាទ្រង់ចាំបាច់ប្រាប់ហេតុការណ៍នេះឲ្យពួកសិស្សទ្រង់បានដឹងជាមុនចា៎ដើម្បីសិក្សាព្រះគម្ពីរឲ្យបានស៊ីជម្រៅសូមលោកអ្នកបងប្អូនត្រៀមប៊ិចព្រមទាំងសៀវភៅកត់ត្រានៅចំណុចសំខាន់នានាដែលបកស្រាយចេញពីកម្មវិធីរបស់យើងដូចតទៅព្រះគម្ពីរម៉ាកុសជំពូក8ខ1ដល់ខ38នៅក្នុងជំពូក8បាវចនាមានចំណងជើងថាទ្រង់ចំអែតអាហារដល់មនុស្ស 4,000 នាក់អត្តន័យអំពីដំបែព្រះយេស៊ូវប្រោះមនុស្សខ្វាក់ម្នាក់នៅភូមិបេតសៃដាព្រះយេស៊ូវមានបន្ទូលប្រាប់សិស្សអំពីការសុគតនៅក្នុងជំពូក8នេះលោកម៉ាកុសគាត់ផ្ដោតការយកចិត្តទុកដាក់ទៅលើសកម្មភាពដ៏រស់រវើករបស់ព្រះអង្គម្ចាស់យេស៊ូវជាបន្តទៅទៀតព្រះយេស៊ូវចំអែតអាហារដល់មនុស្ស 4,000 នាក់នៅក្បែរតំបន់ទស្សបុរីពួកផារ៉ាស៊ីបានដេញដោលព្រះយេស៊ូវដើម្បីឲ្យទ្រង់ធ្វើទីសម្គាល់ឲ្យគេឃើញមានមនុស្សខ្វាក់ជាច្រើនដែលព្រះយេស៊ូវប្រោសឲ្យភ្នែកគេបានជាឡើងវិញជាពិសេសនៅតំបន់ម្ដុំភូមិបេតសៃដាមិនតែប៉ុណ្ណោះចំពោះនេះក៏បានកត់ត្រាទុកនៅហេតុការណ៍ដែលលោកស៊ីម៉ូនពេត្រុសទទួលស្គាល់ថាព្រះអង្គម្ចាស់យេស៊ូវជាព្រះរាជបុត្រារបស់ព្រះការទទួលស្គាល់នេះធ្វើឡើងនៅក្នុងស្រុកសេសារ៉ាហ្វីលីបនៅក្នុងជំពូក8នៅដដែលយើងក៏បានឃើញថាព្រះយេស៊ូវដែលជាបាវបំរើដ៏ខ្ពស់របស់ព្រះយេហូវ៉ាទ្រង់អាចសម្រេចនៅការងាររបស់ទ្រង់បានជាស្ថាពរពេលនេះយើងពិចារណាអំពីព្រះយេស៊ូវចំអែតអាហារដល់មនុស្ស 4,000 នាក់នៅក្នុងព្រះគម្ពីរដំណឹងល្អមានព្រឹត្តិការណ៍ពីរយ៉ាងដែលដូចគ្នាស្ដីអំពីការដែលព្រះយេស៊ូវចំអែតអាហារដល់មនុស្សទាំងហ្វូងនេះនៅក្នុងមេរៀននេះយើងឃើញព្រះអង្គម្ចាស់បានចំអែតអាហារដល់មនុស្ស 4,000 នាក់ប៉ុន្តែមានម្ដងនោះទ្រង់បានចំអែតអាហារដល់មនុស្ស 5,000 នាក់អ្នកបកស្រាយព្រះគម្ពីរខ្លះយល់ថាការចំអែតអាហារដល់មនុស្ស 4,000 នាក់នេះគ្រាន់តែជាការដែលពួកសិស្សយករឿងការចំអែតអាហារមនុស្ស 5,000 នាក់មកនិយាយសារឡើងវិញម្ដងទៀតដើម្បីបញ្ជាក់ថាព្រះយេស៊ូវអាចធ្វើការអស្ចារ្យនោះបានហេតុការណ៍ទាំងពីរយ៉ាងនេះមានលក្ខណៈខុសគ្នាស្រឡះពោលគឺព្រះអង្គបានចំអែតអាហារដល់មនុស្សរាប់ពាន់នាក់ចំនួន2ដងដាច់ដោយឡែកពីគ្នាប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយការចំអែតអាហារ 4,000 នាក់និងការចំអែតអាហារដល់មនុស្ស 5,000 នាក់ក្តីគឺមានលក្ខណៈស្រដៀងគ្នាខ្លះហើយខុសគ្នាខ្លះផងយើងគ្រាន់តែយកចំណុចខុសគ្នាមកនិយាយតែប៉ុណ្ណោះឯងការចំអែតអាហារទាំងពីរនេះមានលក្ខណៈផ្សេងគ្នាយ៉ាងតិចបំផុត
7ចំណុចចំណុចទី1កាលដែលព្រះអង្គម្ចាស់ចំអែតអាហារដល់មនុស្ស 5,000 នាក់នោះគឺបណ្ដាជននៅជាមួយព្រះអង្គតែមួយថ្ងៃទេលុះមកដល់ព្រះអង្គចំអែតអាហារដល់មនុស្ស 4,000 នាក់វិញពួកបណ្ដាជនបាននៅជាមួយនឹងព្រះយេស៊ូវអស់រយៈពេល3ថ្ងៃរួចទៅហើយចំណុចទី2នៅពេលដែលព្រះអង្គចំអែតអាហារមនុស្ស 5,000 នាក់ព្រះយេស៊ូវបានឲ្យពួកសិស្សទៅសួររកថាតើមានអ្វីខ្លះដែរឬទេដោយឡែកនៅក្នុងការចំអែតអាហារដល់មនុស្ស 4,000 នាក់វិញព្រះយេស៊ូវជ្រាបរួចទៅហើយថាមានអ្វីខ្លះដែលមាននៅក្នុងចំណោមពួកមហាជនចំណុចទី3មនុស្ស 5,000 នាក់គឺព្រះអង្គចំអែតដោយសារនំប៉័ង5ដុំហើយនឹងត្រីតូច2កន្ទុយព្រះយេស៊ូវចំអែតអាហារមនុស្ស 4,000 នាក់ដោយនំប៉័ង7ដុំហើយនឹងត្រីតូចៗខ្លះចំណុចទី4ការចំអែតអាហារលើកទី1គឺកើតឡើងជិតដល់ពេលធ្វើបុណ្យរំលងហើយពេលនេះគឺព្រះអង្គបានបង្គាប់ឲ្យពួកបណ្ដាជនអង្គុយជាជួរនៅលើស្មៅលុះដល់ការចំអែតលើកទី2ចំនួន 4,000 នាក់នេះការនោះគឺកើតឡើងនៅរដូវប្រាំងពីព្រោះអត់មានស្មៅទីចំណុចទី5កាលពីព្រះអង្គចំអែតអាហារដល់មនុស្ស 5,000 នាក់ព្រះយេស៊ូវបានយកនំប៉័ងមកប្រទានពរដល់នំប៉័ង5ដុំដោយឡែកការចំអែតអាហារដល់មនុស្ស 4,000 នាក់នេះវិញព្រះយេស៊ូវគ្រាន់តែអរព្រះគុណពីនំប៉័ងរួចព្រះអង្គប្រទានពរដល់ត្រីវិញចំណុចទី6នៅពេលដែលចំអែតអាហារមនុស្ស 5,000 នាក់ម្ហូបដែលសេសសល់ប្រមូលបានមកវិញមាន12កន្ត្រកដោយឡែកពេលដែលចំអែតអាហារដល់មនុស្ស 4,000 នាក់គឺប្រមូលបាន7កន្ត្រកវិញនឹងចំណុចទី7ឯចំនួនមនុស្សនឹងក៏ខុសគ្នាដែរគឺលើកទី1 5,000 នាក់ហើយលើកទី2នេះគឺមាន 4,000 នាក់វិញម្យ៉ាងទៀតយើងឃើញថាថ្ងៃដែលព្រះអង្គម្ចាស់ចំអែតអាហារទាំងពីរដងនេះគឺមានលក្ខណៈខុសគ្នាស្រឡះការចំអែតអាហារដល់មនុស្ស 5,000 នាក់គឺព្រះអង្គធ្វើនៅពេលបញ្ចប់ថ្ងៃទី1បើតាមឯកសារដែលលោកយ៉ូហានបានកត់ត្រាទុកព្រះយេស៊ូវបង្រៀនដល់ពួកបណ្ដាជនអស់មួយថ្ងៃអំពីនំប៉័ងជីវិតរួចហើយព្រះអង្គចំអែតគេដោយសារនំប៉័ងខាងរូបសាច់រីឯការចំអែតអាហារដល់មនុស្ស 4,000 នាក់នេះវិញព្រះអង្គធ្វើនៅពេលបញ្ចប់ថ្ងៃទី3មនុស្សបានចូលមកស្ដាប់ព្រះអង្គបង្រៀនព្រះបន្ទូលរយៈពេល3ថ្ងៃជាប់គ្នាមកហើយការបង្រៀនទាំងនោះសុទ្ធតែជាការចំអែតអាហារខាងព្រលឹងវិញ្ញាណលុះដល់រៀនចប់ដល់ថ្ងៃទី3ព្រះអង្គបានចំអែតបណ្ដាជនដោយអាហារខាងរូបសាច់ថែមទៀតនេះមិនមែនមានន័យថាមនុស្សគ្រាន់តែមករកអាហារបរិភោគទេប៉ុន្តែគឺពួកគេមានបំណងចិត្តក្នុងការស្ដាប់សេចក្តីបង្រៀនរបស់ព្រះយេស៊ូវដែរកម្មវិធីយើងយល់ថាខាងលើនេះគឺជាមេរៀនដ៏សំខាន់សម្រាប់យើងយកអនុវត្តជួនកាលយើងយល់ថាបើយើងធ្វើម្ហូបឲ្យមនុស្សទទួលទាននោះគេនឹងមកស្ដាប់ព្រះបន្ទូលទង្វើបែបនេះគឺជាប្រពៃណីដែលមិនជាល្អប៉ុន្មាននោះទេជួនកាលពេលធ្វើសិក្ខាសាលាឬក៏មានការប្រជុំធំដុំណាមួយការព្រួយបារម្ភបំផុតរបស់អ្នករៀបចំដំបូងបង្អស់នោះគឺខ្លាចតែមិនមានមនុស្សមកចូលរួមដើម្បីបណ្ដេញភាពភ័យខ្លាចនេះអ្នករៀបចំក៏ចាប់ផ្ដើមគិតគូរពីម្ហូបអាហារជាមុនសិនយើងក៏ចង់សួរដល់អស់លោកអ្នកថាតើការយកម្ហូបអាហារមកធ្វើជានុយសម្រាប់តាក់ទាញមនុស្សឲ្យមកកុះកព្រះសពរហរតីដែរឬទេលោកអ្នកអាចឆ្លើយដល់ខ្លួនឯងពីព្រោះលោកអ្នកដឹងស្រាប់ហើយថាព្រះអង្គយាងមកលើផែនដីនេះដើម្បីចំអែតអ្វីពាក្យទំនៀមមួយគេតែងតែលើកឡើងថាការសម្រេចមិនស្រេចតែលើមធ្យោបាយនោះទេឥឡូវនេះសូមឲ្យយើងបានចាប់ផ្ដើមសិក្សានៅជំពូក8នៅដើមខ1បានថ្លែងថានៅគ្រានោះគឺនិយាយអំពីគ្រាដែលព្រះអង្គម្ចាស់យេស៊ូវយាងទៅតំបន់ទូសាបុរី
ពួកបណ្ដាជនដើរតាមព្រះយេស៊ូវទោះបីជាទ្រង់យាងចូលទៅក្នុងទីក្រុងឬក៏ទីរហោស្ថានក៏ដោយទីកន្លែងនៃទីរហោស្ថាននេះគឺព្រះអង្គម្ចាស់ស្រួលបង្រៀនដល់បណ្ដាជនពីព្រោះมันមានអ្វីដែលតាក់ទាញអារម្មណ៍គេឲ្យមានការបែងចែកនោះឡើយប៉ុន្តែការបង្ហាត់បង្រៀននៅទីរហោស្ថានគឺពិបាកម្យ៉ាងក្នុងការរកម្ហូបសម្រាប់ឧបត្ថម្ភដល់បណ្ដាហ្វូងមនុស្សក៏មានមនុស្សទាំងហ្វូងដែលបានសុខចិត្តដើរតាមព្រះយេស៊ូវព្រះគម្ពីរម៉ាកុសជំពូក8ខ1ដល់ខ6នៅគ្រានោះមានពងមនុស្សជាធំណាស់ហើយគេគ្មានអ្វីបរិភោគបានជាព្រះយេស៊ូវទ្រង់ហៅពួកសិស្សមកមានបន្ទូលថាខ្ញុំមានចិត្តក្តួលអាណិតដល់មនុស្សទាំងអស់នេះណាស់ពីព្រោះគេបានមកនៅជាមួយនឹងខ្ញុំ3ថ្ងៃហើយតែឥឡូវនេះគ្មានអ្វីបរិភោគទេបើខ្ញុំឲ្យគេត្រឡប់ទៅផ្ទះវិញទាំងអត់នោះគេនឹងហេវតាមផ្លូវត្បិតខ្លះបានមកពីឆ្ងាយណាស់ពួកសិស្សទូលឆ្លើយថានៅទីស្ងាត់នេះតើនឹងរកនំប៉័ងពីណាដើម្បីចំអែតដល់មនុស្សទាំងនេះបានទ្រង់សួរគេថាអ្នករាល់គ្នាមាននំប៉័ងប៉ុន្មានគេទូលឆ្លើយថាមាន7នោះទ្រង់បង្គាប់ឲ្យហ្វូងមនុស្សអង្គុយនៅដីរួចទ្រង់យកនំប៉័ង7នោះមកក៏អរព្រះគុណហើយកាច់ប្រទានដល់ពួកសិស្សឲ្យលើកទៅជូនដល់ហ្វូងមនុស្សគេក៏លើកទៅនៅក្នុងខខាងលើយើងឃើញអំពីហេតុការណ៍មួយដែលគួរឲ្យយើងចាប់អារម្មណ៍ជាទីបំផុតបើតាមការសង្កេតយើងឃើញថាពួកសិស្សទំនងដូចជាឆាប់ភ្លេចនៅហេតុការណ៍ដែលព្រះយេស៊ូវបានចំអែតដល់មនុស្ស 5,000 អ្នកកន្លងទៅកម្មវិធីយើងយល់ថាមិនមែនតែពួកសិស្សប៉ុណ្ណោះទេសូម្បីតែយើងពេលខ្លះក៏ឆាប់ភ្លេចណាស់ដែរមានគ្រាខ្លះព្រះអង្គម្ចាស់ធ្វើការអស្ចារ្យជាមួយនឹងយើងដោយផ្ដល់ព្រះគុណជាបរិបូរដែលយើងមិនគួរនឹងទទួលបានបែបនោះឡើយប៉ុន្តែលុះក្រោយមកទៀតបញ្ហាដដែលកើតឡើងម្ដងទៀតហើយយើងក៏ភ្លេចអំពីកាលដែលព្រះធ្លាប់សម្ដែងព្រះគុណដល់បរិបូរមកបំពេញដល់បញ្ហារបស់យើងនៅក្នុងពេលមួយណានោះពួកសិស្សចាប់ផ្ដើមរាប់មនុស្សមើលឃើញថាមានគ្នាច្រើនណាស់ពីព្រោះលោកទាំងនោះដឹងថាឥឡូវនេះក្នុងចំណោមពួកបណ្ដាជនទាំងអស់មានតែនំប៉័ង7ដុំទេពួកសិស្សទាំងនោះប្រហែលជានឹកឃើញខ្លះខ្លះដែរអំពីការដែលព្រះយេស៊ូវបានចំអែតមនុស្ស 5,000 អ្នកកន្លងទៅលើកនេះគឺមាននំប៉័ងច្រើនហើយមានមនុស្សតិចជាងក៏ប៉ុន្តែពួកសិស្សយល់ថាតើនំប៉័ងតែ7ដុំនេះយកទៅលៀបដូចម្ដេចនឹងកើតជាមួយនឹងមនុស្សដល់តែ 4,000 អ្នកឯណោះនៅពេលដែលព្រះយេស៊ូវសួរដល់គេថាតើមាននំប៉័ងប៉ុន្មានដុំគេឆ្លើយត្រឡប់មកវិញថាមាន7ដុំតើនំប៉័ង7ដុំនោះគឺជារបស់អ្នកណាទៅយើងអត់ដឹងថាជារបស់អ្នកណាទេប៉ុន្តែទោះបីជាយើងដឹងឬក៏មិនដឹងក្នុងពេលនេះក៏ដោយយើងនឹងដឹងនៅថ្ងៃមុខថាអ្នកនោះឯងពិតជាមកទទួលរង្វាន់របស់គាត់ជាមិនខានកម្មវិធីរបស់យើងក៏សង្កេតឃើញអំពីការដែលព្រះអង្គម្ចាស់សុំឲ្យមនុស្សអង្គុយគឺព្រះអង្គឲ្យគេអង្គុយនៅលើដីព្រះអង្គសួរថាតើមានត្រីប៉ុន្មានគេឆ្លើយថាមានត្រីតូចតូចខ្លះដែរឯចំនួនត្រីប៉ុន្មាននោះគឺមិនរាប់ថាជាបញ្ហាទេពីព្រោះព្រះយេស៊ូវមិនបានរាប់ត្រីឡើយប៉ុន្តែយើងត្រូវដឹងថាកាលណាព្រះអង្គធ្វើការអ្វីមួយគឺព្រះអង្គតែងតែធ្វើឲ្យយើងមានលឹះជានិច្ចទោះបីជាព្រះអង្គចំអែតអាហារដល់មនុស្ស 5,000 អ្នកឬក៏ 4,000 អ្នកក្តីគឺព្រះអង្គមានម្ហូបអាហារលឹះពីបរិបូរនៅក្នុងចំណោមមនុស្ស 4,000 អ្នកនោះមានកូនក្មេងនិងមនុស្សស្រីទៅជាមួយដែរបើយើងបន្ថែមទាំងកូនក្មេងម្នាក់និងមនុស្សស្រីម្នាក់ជាមួយនឹងមនុស្សប្រុសពេញវ័យម្នាក់នោះយើងឃើញថាម្ហូបអាហារដែលព្រះអង្គម្ចាស់ចំអែតគេនៅក្នុងពេលនេះគឺមានចំនួនដល់ទៅ 12,000 អ្នកឯណោះព្រះគម្ពីរម៉ាកុសជំពូក8ខ10ស្រាប់តែទ្រង់យាងចុះទូកជាមួយនឹងពួកសិស្សទៅឯស្រុកដាលម៉ានូថាទៅនៅទីនេះយើងមិនដឹងថាស្រុកដាលម៉ានូថាស្ថិតនៅម្ដុំណាទេប៉ុន្តែយើងដឹងថាស្រុកនេះ
គឺស្ថិតនៅលើឆ្នេរសមុទ្រកាលីលីដែរបើយើងសង្កេតមើលអំពីចលនាដែលព្រះអង្គយាងឆ្លងចោះចូលទៅសម្ដៅទៅស្រុកនោះគឺយើងសន្និដ្ឋានថាស្រុកនេះស្ថិតនៅម្ដុំពាយព្យនៃសមុទ្រកាលីលីកំពុងដែលព្រះយេស៊ូវយាងចោះទូកទៅអ្នកដែលស្អប់ព្រះយេស៊ូវក៏កំពុងតែតាមព្រះអង្គយ៉ាងប្រកបពីក្រោយដែរពេលនេះយើងពិចារណាអំពីអត្ថន័យរបស់ដំបែព្រះគម្ពីរម៉ាកុសជំពូក8ខ11ដល់ខ15នោះពួកផារ៉ាស៊ីចេញមកតាំងជជែកដើម្បីនឹងលបងទ្រង់ដោយសូមឲ្យទ្រង់សម្ដែងទីសម្គាល់ពីលើមេឃឲ្យគេឃើញទ្រង់ក៏ធ្ងោក្នុងព្រះហឫទ័យហើយមានបន្ទូលថាហេតុអ្វីបានជាមនុស្សដំណរនេះចង់រកតែទីសម្គាល់ដូច្នេះខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថានឹងគ្មានទីសម្គាល់ណាប្រទានមកមនុស្សដំណរនេះឡើយរួចទ្រង់យាងចេញពីគេចោះទូកឆ្លងទៅឯត្រើយម្ខាងវិញឯពួកសិស្សគេភ្លេចយកនំប៉័ងទៅនៅជាប់តែមួយដុំក្នុងទូកប៉ុណ្ណោះទ្រង់ក៏ផ្ដាំគេថាចូលប្រងមើលហើយប្រយ័ត្ននឹងដំបែរបស់ពួកផារ៉ាស៊ីនិងរបស់ហេរ៉ូតឲ្យមែនទែននៅក្នុងបទគម្ពីរទាំងមូលដំបែគឺតំណាងពីសក្តីអាក្រក់គ្រប់បែបយ៉ាងពោលគឺមិនដែលយកមកប្រើជាតំណាងរបស់ដំណឹងល្អទេដំបែក៏មានរៀបរាប់នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក13ខ3ក្នុងការប្រៀបធៀបអំពីស្ត្រីម្នាក់ដែលបានយកដំបែទៅលាក់ទុកនៅក្នុងម្សៅ3រង្វាល់ម៉ាសៅគឺជាដំណឹងល្អរីឯដំបែគឺជាកូលធិខុសឆ្គងស្ត្រីរូបនោះបានយកដំបែទៅបង្កប់នៅក្នុងម្សៅដើម្បីឲ្យម្សៅនោះមានរសជាតិឆ្ងាញ់ពិសាសម្រាប់មនុស្សធម្មតាទទួលទានបានដំបែដែលលាយជាមួយម្សៅនោះគឺជាកូលធិព្រះគម្ពីរបែបសេរីនិយមសប្តាហ៍នេះគេបានយកកូលធិគម្ពីរបែបសេរីនិយមនេះមកបង្ហាត់បង្រៀននៅទីអាសនៈរបស់ព្រះជាម្ចាស់កូលធិខុសឆ្គងទាំងនោះបង្ហាត់បង្រៀនសម្រាប់ឲ្យពិរោះត្រជាដល់សមាជិកក្រុមជំនុំដែលអត់ចង់ទទួលសេចក្តីសង្គ្រោះតាមរយៈព្រះយេស៊ូវក៏មានគ្រូខ្លះនោះគឺចង់តាក់ទាញមនុស្សច្រើនឲ្យចូលក្នុងក្រុមជំនុំរបស់ខ្លួនឲ្យខានតបានគឺដោយមិនចាំបាច់គិតថាអ្នកនោះជាអ្នកជឿឬក៏មិនជឿទេដើម្បីតាក់ទាញមនុស្សគ្រូអធិប្បាយមួយចំនួននោះគឺយកគម្ពីរមកលាយជាមួយនឹងគោលលទ្ធិដំបែដើម្បីបង្រៀនឲ្យអ្នកស្ដាប់គេពិរោះត្រជាព្រមទាំងឲ្យគេចូលរួមនៅក្នុងក្រុមជំនុំឲ្យច្រើនតាមដែលអាចធ្វើទៅបានដំបែធ្វើឲ្យនំប៉័ងឆ្ងាញ់ប្រៀបឧបមាដូចជាកញ្ឆាធ្វើឲ្យគុយទាវផ្អែមទឹកយ៉ាងដូច្នោះដែរហាងគុយទាវណាដែលគេដាក់កញ្ឆាផ្អែមទឹកគឺទីនោះមានមនុស្សចូលចិត្តទៅពិសានៅទីនោះច្រើនណាស់ដំបែគឺជាមេនៃការអាក្រក់គ្រប់បែបយ៉ាងព្រះអង្គបានព្រមានពួកសិស្សឲ្យប្រយ័ត្នអំពីដំបែរបស់ពួកផារ៉ាស៊ីហើយនិងពួកហេរ៉ូតព្រះគម្ពីរម៉ាកុសជំពូក8ខ18អ្នករាល់គ្នាមានភ្នែកតើមើលមិនឃើញមានត្រចៀកតើស្ដាប់មិនឮហើយមិនចាំទេឬអីក្នុងការបម្រើព្រះជាយូរឆ្នាំកន្លងទៅយើងតែងតែជួបជាមួយនឹងមនុស្សដែលយើងយល់ថាជាអ្នកដែលពោពេញទៅដោយព្រលឹងវិញ្ញាណប៉ុន្តែនៅពេលដែលយើងបង្រៀនសេចក្តីពិតខាងព្រលឹងវិញ្ញាណរៀងជ្រៅបន្តិចស្រាប់តែអ្នកនោះចាប់មិនបានបែរជាខឹងសម្បាជាមួយនឹងការបង្ហាត់បង្រៀនបែបជ្រាលជ្រៅទៅវិញពួកសិស្សរបស់ព្រះយេស៊ូវក៏មានលក្ខណៈអញ្ចឹងដែរបានជាព្រះអង្គបន្ទោសថាតើអ្នករាល់គ្នាមានភ្នែកមើលមិនឃើញមានត្រចៀកស្ដាប់មិនឮហើយមិនចាំទេឬអីព្រះគម្ពីរម៉ាកុសជំពូក8ខ19ដល់ខ21ពីកាលខ្ញុំបានកាច់នំប៉័ង5ឲ្យដល់5000អ្នកនោះតើប្រមូលចំណិតដែលសល់ដាក់ពេញបានប៉ុន្មានកន្ត្រកគេទូលឆ្លើយថាបាន12ហើយកាលកាច់នំប៉័ង7ឲ្យដល់4000អ្នកនោះបានប្រមូលចំណិតដែលសល់ដាក់ពេញបានប៉ុន្មានកំប្រោងគេទូលឆ្លើយថាបាន7នោះទ្រង់សួរថាម្ដេចក៏អ្នករាល់គ្នានៅតែមិនយល់ទៀតព្រះបន្ទូលរបស់ព្រះ
គឺជាអាហារសម្រាប់ជីវិតមនុស្សគ្រប់គ្នាពីព្រោះព្រះបន្ទូលបានសម្ដែងឲ្យមនុស្សស្គាល់ព្រះជាម្ចាស់យើងត្រូវទទួលទានអាហារសុទ្ធដែលជាព្រះបន្ទូលនៃព្រះកំពុងតែសម្ដែងនៅក្នុងព្រះគម្ពីរដែលយើងកំពុងតែមានប៉ុន្តែយើងក៏ត្រូវប្រយ័ត្នជាទីបំផុតដែរអំពីសេចក្តីបង្រៀនខុសឆ្គងដែលប៉ងជ្រៀតចូលមកកាន់ចិត្តយើងក៏ដូចជាមកកាន់ក្រុមជំនុំពេលនេះយើងពិចារណាអំពីព្រះយេស៊ូវប្រោសមនុស្សខ្វាក់ម្នាក់នៅភូមិបេតសៃដាព្រះគម្ពីរម៉ាកុសជំពូក8ខ22ទ្រង់ក៏យាងមកដល់ក្រុងបេតសៃដារួចមានគេនាំមនុស្សខ្វាក់ម្នាក់មកទូលអង្វរឲ្យទ្រង់ពាល់គាត់នៅទីនេះមានគេនាំមនុស្សខ្វាក់ម្នាក់មកឲ្យព្រះយេស៊ូវពាល់មុននឹងពាល់ដល់ភ្នែកបរោះនោះព្រះយេស៊ូវបាននាំគាត់ចេញទៅក្រៅភូមិទ្រង់បាននាំគាត់ចេញទៅក្រៅភូមិពីព្រោះនៅក្នុងភូមិបេតសៃដានោះទោះបីព្រះអង្គធ្វើការអស្ចារ្យជាច្រើនរួចមកហើយក៏ដោយក៏មនុស្សនៅទីនោះនៅតែមានចិត្តរឹងដូចអ្នកស្រុកនៅណាសារ៉ែតដែរគឺគេអត់ព្រមជឿព្រះអង្គឡើយព្រះគម្ពីរម៉ាកុសជំពូក8ខ23ដល់ខ26ទ្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញទៅក្រៅភូមិរួចស្ដោះដាក់ភ្នែកគាត់ហើយដាក់ព្រះហស្ថលើព្រមទាំងសួរបើគាត់ឃើញអ្វីឬទេគាត់ក៏ងើបភ្នែកឡើងទូលឆ្លើយថាខ្ញុំឃើញមនុស្សដើរមើលទៅដូចជាដើមឈើនោះទ្រង់ដាក់ព្រះហស្ថលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់ទ្រង់ឲ្យគាត់ទៅផ្ទះវិញទាំងហាមថាកុំឲ្យចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយនៅក្នុងហេតុការអស្ចារ្យមួយនេះយើងចង់អស់លោកអ្នកបានពិចារណាឲ្យបានច្បាស់លាស់ជាងការអស្ចារ្យនានាហេតុអីបានជាព្រះអង្គចាំបាច់ស្ដោះដាក់ភ្នែកដើម្បីព្យាបាលភ្នែកដល់មនុស្សខ្វាក់រូបនេះតើព្រះអង្គមិនអាចព្យាបាលដោយគ្រាន់តែធ្វើដូចដែលព្រះអង្គប្រើវិធីធម្មតាទេឬអីព្រះអង្គអាចធ្វើឲ្យមនុស្សខ្វាក់នេះជាភ្លាមក៏បានដែរក៏ប៉ុន្តែព្រះអង្គមិនធ្វើពីព្រោះព្រះអង្គចង់បង្រៀនសេចក្តីពិតដល់យើងក្នុងការព្យាបាលភ្នែកមនុស្សខ្វាក់រូបនេះព្រះយេស៊ូវប្រោសគាត់ក្នុង3ដំណាក់កាលដំណាក់កាលទី1គឺជាដំណាក់កាលភ្នែកខ្វាក់ដូចជាយើងគ្រប់គ្នាដែរភ្នែករបស់យើងខ្វាក់ខាងឯព្រលឹងវិញ្ញាណតាំងពីកំណើតមកប៉ុន្តែនៅពេលដែលព្រះយេស៊ូវប៉ះពាល់ភ្នែកយើងភ្នែកខ្វាក់ខាងឯវិញ្ញាណនោះបានមើលឃើញហើយស្គាល់ព្រះប៉ុន្តែសូមអស់លោកអ្នកបានកត់ចំណាំថាពេលដែលមនុស្សខ្វាក់នេះបានជាភ្នែកជាលើកដំបូងគាត់គ្រាន់តែមើលឃើញព្រិលព្រិលតែប៉ុណ្ណោះឯងដំណាក់កាលទី2គឺភ្នែកមើលឃើញព្រិលព្រិលសប្តាហ៍យើងទាំងអស់គ្នាស្ថិតនៅក្នុងស្ថានភាពភ្នែកព្រិលព្រិលដូចមនុស្សខ្វាក់ម្នាក់នេះដែរគម្ពីរកូរិនថូសខ្សែទី1ចំពុក13ខ12បានប្រាប់ថាត្បិតឥឡូវនេះយើងមើលឃើញបែបស្រអាប់ដូចជាដោយសារកញ្ចក់តែនៅវេលានោះនឹងឃើញមុខទល់នឹងមុខឥឡូវនេះខ្ញុំស្គាល់មិនទាន់អស់តែនៅវេលានោះខ្ញុំនឹងស្គាល់វិញដូចជាព្រះទ្រង់ស្គាល់ខ្ញុំដែរកិច្ចការខាងព្រលឹងវិញ្ញាណយើងទាំងអស់គ្នាត្រូវតែហ៊ានសារភាពថាយើងមិនទាន់ស្គាល់សេចក្តីខាងឯព្រលឹងវិញ្ញាណទាំងអស់សេចក្តីនោះតែម្ដងទេសប្តាហ៍យើងស្គាល់កិច្ចការខាងព្រលឹងវិញ្ញាណតាមកម្រិតតាមវគ្គតាមស្នើកិច្ចការខាងព្រលឹងវិញ្ញាណខ្លះយើងដឹងពិតប្រាកដប៉ុន្តែកិច្ចការខាងព្រលឹងវិញ្ញាណខ្លះទៀតមើលទៅយើងហាក់ដូចជាស្រអាប់ហើយយើងត្រូវតែហ៊ានសារភាពថាយើងមើលរឿងនោះមិនសូវជាច្បាស់មែនសប្តាហ៍នេះមានគ្រីស្ទបរិស័ទខ្លះគាត់ហ៊ានអះអាងថាគាត់នឹងចេះដឹងខាងព្រលឹងវិញ្ញាណអស់ខ្ទេចខ្ទីគ្មានសល់អីទេក៏មានគ្រូគង្វាលខ្លះឲ្យតែឃើញនរណាម្នាក់ធ្លាក់ចុះឬក៏បុគ្គលណាត្រូវរងនឹងសក្តិល្បួងគ្រូនោះក៏ចាប់ផ្ដើមដៀលថ្មេះដល់អ្នកនោះថាមកពីព្រលឹងវិញ្ញាណរបស់អ្នកឯងនឹងមិនចេះត្រេះរិះពិចារណាឲ្យស្គាល់ផ្លូវរបស់ព្រះឲ្យច្បាស់កម្មវិធីរបស់យើងយល់ថាការស្គាល់ព្រលឹងវិញ្ញាណច្បាស់លាស់ហួសមិនខុសពីអ្នកដែលមើលមិនឃើញច្បាស់ប៉ុន្មាននោះទេ
មានអ្នកប្រាជ្ញមួយរូបឈ្មោះសូក្រាតដែលជាអ្នកប្រាជ្ញជនជាតិអាថែននៅពេលដែលមានគេសួរគាត់ថាតើមនុស្សដែលមានប្រាជ្ញាជាងគេបង្អស់នោះគឺជាមនុស្សបែបណាគាត់ឆ្លើយត្រឡប់ទៅវិញថាមានជនជាតិអាថែនច្រើនណាស់ដែលយល់ថាគេចេះគ្មានចន្លោះអ្វីទេចំណែកខ្ញុំវិញខ្ញុំដឹងថាខ្ញុំចេះមិនអស់ឡើយដោយសារខ្ញុំដឹងថាខ្ញុំចេះមិនអស់ទេបានជាខ្ញុំជាមនុស្សម្នាក់ដែលឆ្លាតវៃជាងគេនៅក្នុងចំណោមជនជាតិអាថែនលោកសូក្រាតបានអះអាងថាបើយើងសារភាពថាយើងមិនចេះទាំងអស់នោះទើបរាប់មនុស្សនោះថាជាអ្នកមានប្រាជ្ញាយល់ទៅតាមព្រះបន្ទូលរបស់ព្រះដែលសម្ដែងតាមរយៈលោកប៉ុលយើងជារាជបរិសុទ្ធនៃព្រះក៏មិនត្រូវហ៊ានអួតអាងថាយើងនេះជាអ្នកដែលចេះដឹងខាងព្រលឹងវិញ្ញាណអស់សពគ្រប់នោះដែរសពថ្ងៃនេះយើងនៅមើលមិនទាន់ច្បាស់នៅឡើយទេប៉ុន្តែមានគ្រានឹងមកដល់ដែលយើងទាំងអស់គ្នានឹងឈរទល់មុខចំពោះវត្តមានរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រានោះហើយដែលយើងដឹងអ្វីៗទាំងអស់សពគ្រប់បានដំណាក់កាលទី3គឺភ្នែកភ្លឺច្បាស់ធម្មតាអ្នកមានភ្នែកភ្លឺច្បាស់គេរាប់ថាអ្នកនោះឯងជាមនុស្សដែលមានភ្នែក20លើ20រីឯខាងព្រលឹងវិញ្ញាណក៏ដូចគ្នាដែរយើងជាកូនរបស់ព្រះទាំងអស់គ្នាគឺមិនទាន់មានភ្នែក20លើ20នៅឡើយទេប៉ុន្តែនៅពេលដែលយើងទាំងអស់គ្នាទៅនៅជាមួយនឹងព្រះអង្គម្ចាស់ទើបយើងមានភ្នែក20លើ20នោះខាងឯព្រលឹងវិញ្ញាណនៅក្នុងមេរៀនខាងលើយើងគ្រាន់តែចង់ឲ្យលោកអ្នកបានកត់ចំណាំថាព្រះយេស៊ូវជាបាលអ្នកពិការភ្នែករូបនេះពីភ្នែកខ្វាក់មកដល់ភ្នែកភ្លឺព្រឿងព្រឿងរហូតដល់ដំណាក់កាលចុងក្រោយបងអស់គឺភ្នែកភ្លឺច្បាស់តែម្ដងនៅក្នុងមេរៀននេះកម្មវិធីរបស់យើងមិនអាចនឹងពន្យល់លោកអ្នកឲ្យបានវែងឆ្ងាយជាងនេះទៅទៀតទេប៉ុន្តែយើងគ្រាន់តែសុំអញ្ជើញឲ្យលោកអ្នកទាំងអស់គ្នាបានសង្កេតមើលអំពីរបៀបផ្សេងផ្សេងដែលព្រះយកមកព្យាបាលដល់ពួកអ្នកដែលពិការភ្នែកទាំងអម្បាមានកន្លងទៅនៅភូមិបេតសាដាព្រះអង្គម្ចាស់ទ្រង់លូកព្រះហស្តទៅពាល់លើភ្នែករបស់មនុស្សខ្វាក់ម្នាក់អ្នកខ្វាក់នោះក៏បានជារួចហើយដែលសារតែគាត់អសប្បាយពេកគាត់ក៏ងើបឡើងច្រៀងថាចូលយើងលោតរាំថ្វាយព្រះដូចពួកពោពេញប៉ុន្តែនៅពេលដែលព្រះអង្គម្ចាស់ទ្រង់បើកភ្នែកបាទីមេព្រះអង្គមិនបានលូកព្រះហស្តទៅពាល់ភ្នែកគាត់ទេគឺគ្រាន់តែបាទីមេជឿដល់ព្រះអង្គព្រះយេស៊ូវក៏បើកភ្នែកគាត់ពីចម្ងាយដូច្នេះបាទីមេច្រៀងចម្រៀងព្រះគុណអស្ចារ្យជាសពិរោះដោយពួកអភិរក្សពាក់កណ្ដាលរីឯមនុស្សម្នាក់ទៀតដែលកើតមកខ្វាក់ព្រះយេស៊ូវបានបង្គាប់ឲ្យគាត់ទៅលាងភ្នែកខ្វាក់របស់គាត់នៅក្នុងស្រះស៊ីឡោមហើយគាត់ក៏បានជាបើតាមព្រះគម្ពីរយ៉ូហានជំពូក9បានកត់ត្រាដូច្នេះបរិសខ្វាក់ម្នាក់នោះក៏ច្រៀងបទចម្រៀងបរិសុទ្ធបរិសុទ្ធបរិសុទ្ធដោយពាក្យអភិរក្សឆ្អិនឆ្អាងចឹងដែរវិធីផ្សេងផ្សេងដែលព្រះអង្គម្ចាស់ប្រើហាក់ដូចជាចម្លែកចម្លែកណាស់ពិតមែនហើយកាលព្រះអង្គធ្វើការតែងតែមានលក្ខណៈចម្លែកអធិធម្មជាតិយ៉ាងដូច្នេះមែនសម័យនោះមើលទៅហាក់ដូចជាចម្លែកណាស់ក៏ប៉ុន្តែសពថ្ងៃព្រះអង្គក៏បានប្រោសមនុស្សឲ្យបានជាពីអំពើបាបដោយមធ្យោបាយផ្សេងផ្សេងពីគ្នាដែរពេលនេះយើងពិចារណាអំពីព្រះយេស៊ូវប្រកាសប្រាប់សិស្សជាមុនអំពីការសគត់របស់ទ្រង់ព្រះគម្ពីរម៉ាកុសជំពូក8ខ27ព្រះយេស៊ូវនិងពួកសិស្សក៏ចេញទៅឯភូមិទាំងប៉ុន្មាននៅស្រុកសេសារ៉ាហ្វីលីបទ្រង់មានបន្ទូលសួរពួកសិស្សតាមផ្លូវថាតើមនុស្សទាំងឡាយគេថាខ្ញុំជាអ្នកណាព្រះយេស៊ូវទ្រង់សួរពួកសិស្សថាតើមនុស្សលោកយល់ថាព្រះអង្គគឺជាអ្នកណាឯសេចក្តីឆ្លើយតប
របស់មនុស្សគ្រប់រូបវិញគឺឆ្លើយថាព្រះយេស៊ូវជាអង្គណាគឺតាមការយល់ឃើញរៀងរៀងខ្លួនរបស់ពួកគេមនុស្សម្នាក់ម្នាក់មានសេរីភាពនឹងយល់ថាតើព្រះយេស៊ូវជានរណាប៉ុន្តែបើលោកអ្នកទាំងអស់គ្នាចង់បានចម្លើយដែលត្រឹមត្រូវដូចដែលព្រះចង់ឲ្យលោកអ្នកបានស្គាល់ព្រះអង្គនោះសូមលោកអ្នកស្គាល់ព្រះយេស៊ូវថាទ្រង់ជាព្រះអង្គសង្គ្រោះនិងជាម្ចាស់ដល់អស់ទាំងអ្នកណាដែលព្រមជឿដល់ព្រះអង្គទីក្រុងសេសារ៉ាភីលីបស្ថិតនៅត្រើយខាងជើងនៃសមុទ្រកាលីលេព្រះអង្គម្ចាស់យេស៊ូវចេញដំណើរមកដុំខាងជើងនៃសមុទ្រកាលីលេយាងឆ្ពោះទៅទីក្រុងយេរូសាឡឹមដើម្បីទៅសុគតនៅលើឈើឆ្កាងនៅឯទីនោះព្រះគម្ពីរម៉ាកុសជំពូក8ខ28ពួកសិស្សទូលឆ្លើយថាជាយ៉ូហានបាបទីសខ្លះថាជាអេលីយ៉ាហើយខ្លះទៀតថាជាហោរាណាមួយមនុស្សម្នាគ្រប់រូបមានទស្សនៈចំពោះព្រះយេស៊ូវថាជាអង្គណាតាមការយល់ឃើញរបស់ពួកគេប៉ុន្តែបើជនណាម្នាក់មិនស្គាល់ព្រះយេស៊ូវថាជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនទេជននោះមិនទាន់ស្គាល់ព្រះយេស៊ូវឲ្យច្បាស់ដល់សេចក្តីពិតនៅឡើយទេព្រះគម្ពីរម៉ាកុសជំពូក8ខ29ទ្រង់សួរថាចុះឯអ្នករកគ្នាតើថាខ្ញុំជាអ្នកណានោះពេត្រុសឆ្លើយឡើងថាទ្រង់ជាព្រះគ្រីស្ទការសួរនាំដែលទ្រង់ធ្វើចំពោះពួកសិស្សនេះគឺជាការសួរនាំលើកដំបូងបង្អស់ដែលព្រះយេស៊ូវយកមកវាយតម្លៃថាតើពួកសិស្សរបស់ទ្រង់ពិតជាស្គាល់ព្រះអង្គពិតប្រាកដហើយឬនៅនៅសល់តែ6ខែទៀតដែលព្រះយេស៊ូវត្រូវយាងទៅលើឈើឆ្កាងដើម្បីសុគតនៅក្នុងចំណោមចម្លើយទាំងអស់នោះមានចម្លើយមួយដែលល្អជាងគេបង្អស់ចម្លើយនោះគឺជាចម្លើយដែលលោកស៊ីម៉ូនពេត្រុសទទួលស្គាល់ដល់ព្រះអង្គម្ចាស់លោកស៊ីម៉ូនជាអ្នកនិយាយជំនួសគេនៅក្នុងក្រុមទាំងមូលដំណឹងល្អតាមលោកម៉ាកុសបានកត់ត្រានៅសេចក្តីសារភាពរបស់លោកស៊ីម៉ូនពេត្រុសតែមួយជ្រុងទេនៅក្នុងកំណត់ត្រានេះយើងឃើញថាព្រះគ្រីស្ទមិនមែនជានាមរបស់ព្រះអង្គឡើយនាមរបស់ទ្រង់គឺព្រះយេស៊ូវឯព្រះគ្រីស្ទវិញគឺជាតួនាទីរបស់ព្រះយេស៊ូវដែលជាភាសាហេប្រឺហៅថាព្រះមេស៊ីដែលប្រែថាព្រះដែលទទួលការចាក់ប្រេងតាំងនៅក្នុងព្រះគម្ពីរសញ្ញាចាស់តួនាទីរបស់ព្រះអង្គម្ចាស់មានអត្ថន័យជ្រាលជ្រៅខ្លាំងណាស់តួនាទីរបស់ទ្រង់មាននិយាយនៅក្នុងកាន់ព្រះគម្ពីរមីកាជំពូក5ខ2ព្រះគម្ពីរអេសាយជំពូក7ខ14ព្រះគម្ពីរទំនុកដំកើងជំពូក2ខ2ជំពូក45ខ6និងខ7ហើយនិងព្រះគម្ពីរម៉ាឡាគីជំពូក3ខ1បទគម្ពីរដែលកម្មវិធីរបស់យើងជម្រាបជូនតាមបានបានខាងលើគ្រាន់តែជាអត្ថបទគម្ពីរយ៉ាងតិចទួចស្ដួចស្ដាងតែប៉ុណ្ណោះឯងបើយល់តាមបទគម្ពីរទាំងនោះយើងឃើញថាព្រះយេស៊ូវយាងមកដើម្បីបើកសម្ដែងឲ្យយើងស្គាល់អំពីអង្គដ៏ជាព្រះបិតាព្រះគម្ពីរម៉ាកុសជំពូក8ខ30ទ្រង់ក៏ហាមផ្ដាច់មិនឲ្យគេប្រាប់អ្នកណាពីដំណើរទ្រង់សោះបើតាមយើងមើលព្រះអង្គម្ចាស់ហាម5យ៉ាងតឹងរឹងមិនឲ្យអ្នកណាប្រាប់អំពីព្រះអង្គដល់អ្នកណាទៀតនោះទេព្រះអង្គចង់ឲ្យពួកសិស្សទ្រង់រងចាំរហូតដល់ដំណឹងល្អបានចប់សពគ្រប់សិនសឹមឲ្យប្រាប់គេទៅព្រះគម្ពីរម៉ាកុសជំពូក8ខ31រួចទ្រង់ចាប់តាំងបង្រៀនគេថាកូនមនុស្សត្រូវរងទុក្ខជាច្រើនហើយត្រូវពួកចាស់ទុំពួកសង្ឃរាជនិងពួកអាចារ្យបោះបង់ចោលហើយសម្លាប់លោករួច3ថ្ងៃក្រោយដែលលោកស្លាប់ទៅនោះលោកនឹងរស់ឡើងវិញខខាងលើនេះយើងឃើញថាព្រះយេស៊ូវរងចាំឲ្យពួកសិស្សរបស់ទ្រង់ឃើញហេតុការដែលព្រះអង្គយាងមកសង្គ្រោះដល់មនុស្សលោកមានសេចក្តីសុគតរួចហើយ3ថ្ងៃក្រោយមកព្រះអង្គមានប្រជញ្ញៈរស់ពីសុគតឡើងវិញឯការដែលព្រះអង្គម្ចាស់ចង់ឲ្យពួកសិស្សទ្រង់ដឹងគឺមាននៅក្នុងខខាងក្រោមនេះហេតុការនេះគឺកើតឡើងនៅទីក្រុងសេសារ៉ាភីលីបនៅទីនោះព្រះអង្គម្ចាស់បើកបង្ហាញឲ្យពួកសិស្សរបស់ទ្រង់ដឹងជាមុនថាព្រះអង្គត្រូវតែសុគតនៅលើឈើឆ្កាងព្រះគម្ពីរម៉ាកុសជំពូក8ខ32ទ្រង់មានបន្ទូលពីដំណើរនោះយ៉ាងច្បាស់លាស់នោះពេត្រុសនាំទ្រង់ទៅចាប់តាំងនិយាយជំទាស់ដល់ទ្រង់
បើតាមខនេះពួកសិស្សរបស់ព្រះអង្គទាំងអស់មិនស្មានថាអាចនឹងមានការអាក្រក់បែបនេះកើតដល់ព្រះយេស៊ូវទេដូច្នេះហើយទើបលោកស៊ីម៉ូនពេត្រុសខាត់ខាំងព្រះយេស៊ូវមិនព្រមឲ្យទ្រង់ធ្វើបែបនេះឡើយព្រះគម្ពីរម៉ាកុសចំព ুক 8ខ33តែទ្រង់បែរមកទតឃើញពួកសិស្សក៏បន្ទោសពេត្រុសថាសាតាំងអើយចូលថយទៅក្រោយអញទៅត្បិតឯងមិនគិតតាមគំនិតរបស់ព្រះសោះគឺតាមតែគំនិតរបស់មនុស្សលោកវិញសាតាំងអត់ទទួលស្គាល់តម្លៃដែលព្រះយេស៊ូវព្រមសគត់នោះទេសាតាំងមានគំនិតដូចពេត្រុសពីព្រោះគំនិតបែបនេះមកពីសាតាំងព្រះគម្ពីរម៉ាកុសជំពូក8ខ34ដល់ខ38ការទ្រង់បានហៅពងមនុស្សនិងពួកសិស្សមកនោះក៏មានបន្ទូលទៅគេថាអ្នកណាដែលចង់មកតាមខ្ញុំត្រូវឲ្យអ្នកនោះលះកាត់ចិត្តខ្លួនឯងចោលទាំងផ្ទុកឈើឆ្កាងខ្លួនមកតាមខ្ញុំចោះត្បិតអ្នកណាដែលចង់ឲ្យរួចជីវិតនោះនឹងបាត់ជីវិតទៅតែអ្នកណាដែលបាត់បង់ជីវិតដោយព្រោះយល់ដល់ខ្ញុំហើយនឹងដំណឹងល្អនោះនឹងបានជីវិតវិញត្បិតបើមនុស្សណានឹងបានលោកីទាំងមូលតែបាត់ប្រលឹងទៅនោះតើមានប្រយោជន៍អ្វីដល់អ្នកនោះឬតើមនុស្សនឹងយកអ្វីទៅដូរឲ្យបានប្រលឹងខ្លួនវិញត្បិតអ្នកណាដែលមានសេចក្តីខ្មាស់ដោយព្រោះខ្ញុំនិងពាក្យខ្ញុំនៅក្នុងដំណរមនុស្សកំផិតហើយមានបាបនេះនោះកូនមនុស្សនឹងមានសេចក្តីខ្មាស់ដោយព្រោះអ្នកនោះដែរក្នុងកាលដែលលោកមកក្នុងសិរីល្អរបស់ព្រះវរបិតាជាមួយនឹងពួកទេវតាបរិសុទ្ធព្រះម្ចាស់យេស៊ូវមិនដែលបើកឲ្យអ្នកណាស្គាល់កិច្ចការរបស់ទ្រង់ក្រៅអំពីបេសកកម្មតែមួយគត់ដែលទ្រង់យាងមកដើម្បីសង្គ្រោះមនុស្សលោកនេះឡើយបន្ទាប់ពីលោកពេត្រុសទទួលស្គាល់ថាព្រះអម្ចាស់ទ្រង់ជាព្រះសង្គ្រោះភ្លាមមកព្រះយេស៊ូវក៏ផ្ដើមមានព្រះបន្ទូលប្រាប់ដល់សិស្សទ្រង់ថាកូនមនុស្សត្រូវរងទុកជាច្រើនហើយត្រូវពួកចាស់ទុំពួកសង្ឃរាជនិងពួកអាចារ្យបោះបង់ចោលហើយសម្លាប់លោករួច3ថ្ងៃក្រោយដែលលោកស្លាប់ទៅនោះលោកនឹងរស់ឡើងវិញព្រះគម្ពីរម៉ាកុសជំពូក8ខ31ខគម្ពីរខាងលើនេះគឺមិនមែនជាលក្ខខណ្ឌសម្រាប់ឲ្យយើងបានសង្គ្រោះទេប៉ុន្តែគ្រាន់តែជាសេចក្តីបន្ទាល់របស់មនុស្សម្នាក់ៗដើម្បីឲ្យមនុស្សលោកដឹងថាខ្លួនជាមនុស្សដែលរួចពីបាបជាពិតប្រាកដព្រះយេស៊ូវមានបន្ទូលបញ្ជាក់ថាត្បិតអ្នកណាដែលមានសេចក្តីខ្មាស់ដែលព្រោះខ្ញុំនិងពាក្យខ្ញុំនៅក្នុងដំណរមនុស្សកំផិតហើយមានបាបនេះនោះកូនមនុស្សនឹងមានសេចក្តីខ្មាស់ដោយព្រោះអ្នកនោះដែរក្នុងកាលដែលលោកមកក្នុងសិរីល្អរបស់ព្រះវរបិតាជាមួយនឹងទេវតាបរិសុទ្ធសូមអស់លោកអ្នកបានសួរខ្លួនឯងមើលថាតើសប្តាហ៍នេះលោកអ្នកជាគ្រីស្ទបរិស័ទប្រភេទណាតើលោកអ្នកទទួលស្គាល់ព្រះអង្គព្រមទាំងបម្រើទ្រង់ដែលមានបំណងចង់លើកដំកើងព្រះនាមរបស់ព្រះអង្គដែរឬក៏អត់បាទលោកអ្នកពិតជាចង់ដំកើងព្រះនៅក្នុងគ្រប់វិស័យរបស់ជីវិតលោកអ្នកព្រះអម្ចាស់យេស៊ូវពិតជាមិនមានសក្តីខ្មាស់ចំពោះអស់លោកអ្នកឡើយទំនាក់ទំនងរបស់យើងសប្តាហ៍ជាមួយនឹងព្រះយេស៊ូវជាស្នាមដាមដិតជាប់រហូតដល់ពេលដែលយើងទាំងអស់គ្នាទៅជួបជាមួយនឹងព្រះអង្គនៅឯបរិលោកនេះនៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរម៉ាកុសត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មអាដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីនេះផលិតឡើងដោយអង្គការ Transworld កម្ពុជាសហការជាមួយ Through the Bible Network សូមលោកអ្នកបើកស្ដាប់កម្មវិធីនេះជាបន្តទៀតរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅវេលាម៉ោងដដែលប្រសិនបើលោកអ្នកខកខានក្នុងការស្ដាប់កម្មវិធីរបស់យើងខ្ញុំសូមលោកអ្នកចូលទៅកាន់គេហទំព័រ www.ttb.twr.org/khmer ប្រសិនបើលោកអ្នកចង់រួមចំណែកផ្គត់ផ្គង់កម្មវិធីយើងខ្ញុំសូមទាក់ទងយើងខ្ញុំតាមរយៈប្រអប់សម្បត្តិលេខ
1143ភ្នំពេញកម្ពុជាលោកអ្នកអាចផ្ញើសារឬទូរស័ព្ទមកកាន់លេខ012 75 86 74, អ៊ីមែល address twrcambodia@twr.org. សូមអរគុណ សូមព្រះប្រទានពរ។